telescope ថ្មី មួយ របស់ NASA គឺ telescope TESS ទើបនឹងបានរកឃើញភពក្រៅប្រព័ន្ធព្រះអាទិត្យដែលមានទំហំប្រហាក់ប្រហែលនឹងភពផែនដីហើយស្ថិតនៅក្នុងតំបន់ដែលអាចមានអំណាចផលដល់ជីវិតដែលគេហៅតាមភាសាអង់គ្លេសថា habitable zone ពូលគឺជាតំបន់ដែលមានសីតុណ្ហភាពល្មមអាចឲ្យទឹកស្ថិតនៅជាសភាពរាវនៅលើផ្ទៃដីបានភពដែល NASA ទើបនឹងរកឃើញថ្មីនេះមានឈ្មោះថា TOI 700D ស្ថិតនៅចម្ងាយប្រមាណជា100ឆ្នាំពន្លឺពីភពផែនដីរបស់យើង Telescope TESSត្រូវបាន NASA បាញ់បង្ហោះដាក់ក្នុងគន្លងតារាវិថីជុំវិញភពផែនដីកាលពីឆ្នាំ2018កន្លងទៅហើយនៅក្នុងរយៈពេលជាង1ឆ្នាំកន្លងទៅនេះ TESS បានចំណាយពេលមើលផ្កាយរាប់ពាន់ជាពិសេសតាមដានមើលបំរែបំរួលនៃពន្លឺរបស់វាជាធម្មតានៅក្នុងប្រព័ន្ធផ្កាយដែលមានភពវិលជុំវិញនៅពេលដែលភពធ្វើដំណើរមកដល់កាត់ចំពីមុខផ្កាយពូលគឺនៅចន្លោះរវាងផ្កាយនិង Telescope ពន្លឺរបស់ផ្កាយនេះត្រូវថយចុះមួយរយៈដោយសារពន្លឺមួយផ្នែកត្រូវបាំងដោយភពយន្តការនេះត្រូវបានគេឲ្យឈ្មោះជាភាសាអង់គ្លេសថា Transit ហើយតាមរយៈវិធីសាស្ត្រនេះហើយដែល Telescope TESS អាចរកឃើញភពនៅក្រៅប្រព័ន្ធព្រះអាទិត្យនៅក្នុងចំណោមផ្កាយរាប់ពាន់ដែល Telescope TESS តាមសង្កេតមើលក្នុងរយៈពេលជាង1ឆ្នាំមកនេះមានផ្កាយមួយដែលគេដាក់ឈ្មោះថា TOI 700វាជាប្រភេទកូនផ្កាយក្រហមដែលមានទំហំនិងម៉ាស់ត្រឹមតែប្រមាណជា 40% ប៉ុណ្ណោះនៃព្រះអាទិត្យរបស់យើងហើយសីតុណ្ហភាពវិញក៏ក្តៅត្រឹមតែប្រមាណជាពាក់កណ្តាលព្រះអាទិត្យរបស់យើងផងដែរតាមរយៈយន្តការ Transit Telescope TESS បានសង្កេតឃើញមានភពមួយធ្វើដំណើរក្នុងគន្លងតារាវិថីគៀកនឹងផ្កាយ TOI 700នេះជាងគេហើយគេដាក់ឈ្មោះភពនេះថា TOI 700B នៅក្នុងគន្លងតារាវិថីបន្តមកទៀតគេឃើញមានភពទី2គឺ TOI 700C ចំណែកភពទី3ស្ថិតនៅក្នុងគន្លងតារាវិថីឆ្ងាយជាងគេ Telescope TESS បានចំណាយពេលរហូតដល់ទៅ11ខែតាមដានមើលប្រព័ន្ធផ្កាយនេះហើយតាមរយៈតួលេខដែល Telescope ប្រមូលបានអ្នកវិទ្យាសាស្ត្របានសន្និដ្ឋានថាភពទី1និងភពទី3មានទំហំប្រហាក់ប្រហែលនឹងផែនដីរបស់យើងហើយប្រហែលជាមានធៀបផ្សំជាថ្មចំណែកឯភពទី2វិញមានទំហំធំជាងគេរហូតដល់ទៅជាង2ដងហើយប្រហែលជាមានធៀបផ្សំជាឧស្ម័នក៏ប៉ុន្តែអ្វីដែលធ្វើឲ្យគេចាប់អារម្មណ៍ខ្លាំងជាងគេគឺភពទី3 TOI 700D ដែលមានទំហំធំជាងភពផែនដីរបស់យើងប្រមាណជា 20% ហើយមានគន្លងតារាវិថីស្ថិតនៅក្នុងតំបន់ដែលមានអំណាចផលដល់ជីវិតការរកឃើញភពក្រៅប្រព័ន្ធព្រះអាទិត្យដែលមានទំហំប្រហាក់ប្រហែលនឹងភពផែនដីហើយស្ថិតនៅក្នុងតំបន់មានអំណាចផលដល់ជីវិតនេះវាគឺជារឿងមួយដ៏កម្រកន្លងមក Telescope ដូចជា Kepler និង TRAPPIST ជាដើមធ្លាប់បានរកឃើញភពប្រភេទនេះមួយចំនួនដែរក៏ប៉ុន្តែ TOI 700D គឺជាភពទី1ដែលរកឃើញដោយ Telescope TESS ដែលទើបនឹងចាប់ផ្ដើមបេសកកម្មបានជាង1ឆ្នាំកន្លងទៅនេះជាការពិតណាស់ថាមុខទុននឹងពីនេះគឺនៅមិនទាន់អាចកំណត់បានថាតើភពនេះមានទឹករាវនៅលើផ្ទៃដីឬក៏អាចមានជីវិតនៅលើនោះដែរឬក៏យ៉ាងណានោះឡើយនោះទេគេនៅទន្ទឹងរង់ចាំការដាក់ឲ្យដំណើរការនៅ Telescope អវកាសដ៏ទំនើបថ្មីមួយទៀតនៅពេលឆាប់ៗខាងមុខគឺ Telescope James Webb ដើម្បីអាចធ្វើការសិក្សាកាន់តែលម្អិតទៅលើភពនេះក៏ដូចជាទៅលើភពជាច្រើនផ្សេងទៀតដែលគេបានរកឃើញនៅក្រៅប្រព័ន្ធព្រះអាទិត្យរបស់យើងការពីពេលកន្លងមក